ទេសកម្ពុជាបានឆ្លងកាត់នូវរបបកម្ពុជាប្រជាធិបតេយ្យឬហៅថារបបប្រល័យពូជសាសន៍អស់រយៈពេល3ឆ្នាំ8ខែ20ថ្ងៃពីថ្ងៃទី17មេសាឆ្នាំ1975ដល់7មករាឆ្នាំ1979នៅក្នុងរបបនេះប្រជាជនខ្មែរបានរស់នៅក្នុងទុក្ខវេទនាសង្ឃ្លាញ់ពុំបានប្រជាជនខ្មែរស្លូតត្រង់ប្រមាណ2លាននាក់បានបាត់បង់ជីវិតដោយសារការសម្លាប់អត់ឃ្លានធ្វើការហួសកម្លាំងដោយឡែកក្នុងឆ្នាំ1977មានព្រឹត្តិការណ៍សំខាន់មួយជាពិសេសគឺនៅថ្ងៃទី20ខែមិថុនាឆ្នាំ1977ត្រូវបានបណ្ឌិតឌីបសុផលសាស្ត្រាចារ្យប្រវត្តិសាស្ត្របានលើកឡើងថាគឺជាថ្ងៃចាប់ផ្ដើមនៃការផ្លាស់ប្ដូរទៅរករបបប្រវត្តិសាស្ត្រនៃកម្ពុជាសម័យទំនើបតាមមូលហេតុអ្វីបានជាលោកដូចឡើងយ៉ាងដូច្នេះនេះជាប្រធានបទនៃកិច្ចសម្ភាសន៍របស់កម្មវិធីយើងនាសប្ដាហ៍នេះជំរាបសួរស្វាគមន៍មកកាន់កម្មវិធីទំនើបភាវូពាណិជ្ជកម្មខ្មែរនៅក្នុងសប្តាហ៍នេះយើងនឹងលើកយកប្រធានបទពាក់ព័ន្ធទៅនឹងប្រវត្តិសាស្ត្រដើម្បីលើកយកមកជជែកពិភាក្សាប្រធានបទដ៏សំខាន់នៅក្នុងសប្តាហ៍នេះយើងនឹងនិយាយអំពីថ្ងៃ20មិថុនាឆ្នាំ1977គឺជាថ្ងៃចាប់ផ្ដើមនៃការផ្លាស់ប្ដូរទៅរករបបប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាសម័យទំនើបវាគ្មិនដ៏សំខាន់នៅក្នុងសប្តាហ៍នេះជួបជាមួយនឹងសាស្ត្រាចារ្យបណ្ឌិតឌីបសុផលចា៎ជំរាបសួរលោកសាស្ត្រាចារ្យចា៎ជាដំបូងនេះតើខាងខ្ញុំចង់ឲ្យលោកសាស្ត្រាចារ្យបញ្យល់ថាថ្ងៃ20មិថុនាឆ្នាំ1977នេះមានព្រឹត្តិការណ៍អ្វីកើតឡើងចា៎បាទថ្ងៃ20ខែមិថុនាឆ្នាំ1977នេះគឺជាថ្ងៃដែលសមមិត្តហ៊ុនសែនក្នុងនាមនៅពេលនោះគឺជាអនុមេបញ្ជាការកងវរៈសេនាធំតំបន់ហើយជានាយសេនាធិការរបស់កងវរៈសេនាធំនេះទៀតដែលជាតួនាទីមួយដ៏សំខាន់ជាមួយនឹងសហការីរបស់សម្ដេចចំនួន4នាក់ទៀតបានធ្វើដំណើរភៀសខ្លួនចេញពីប្រទេសកម្ពុជាទៅវៀតណាមដើម្បីបង្កកម្លាំងវិលត្រឡប់មកផ្ដួលរំលំរបបប្រល័យពូជសាសន៍វិញចាតើព្រឹត្តិការណ៍នេះហេតុអីបានជាយើងត្រូវចាត់ទុកថាជាការផ្លាស់ប្ដូររបបថ្មីមួយនៅក្នុងប្រទេសកម្ពុជានាសម័យទំនើបយើងឃើញថារបបកម្ពុជាប្រជាធិបតេយ្យគឺជារបបមួយយ៉ាងសាហាវគូឃើញប្រកាន់យកនៅនយោបាយកុម្មុយនីស្តជ្រុលនិយមនៅពេលដែលសម្ដេចបានចាក់ចេញទៅគឺប្រទេសកម្ពុជាគឺកំពុងតែទទួលរងនៅការកាប់សម្លាប់យ៉ាងសាហាវជាទីបំផុតខ្ញុំជាប់មាត់សម្ដេចតែតាមពិតនៅពេលហ្នឹងសម្ដេចជាសមមិត្តចា៎បាទអញ្ចឹងសូមអធិស្ឋានចា៎ខ្ញុំនៅពេលដែលខ្ញុំហៅសម្ដេចដោយសារការជាប់មាត់តែបើសិនជាអត្តន័យប្រវត្តិសាស្ត្រយើងត្រូវហៅលោកថាសមមិត្តចា៎បាទនៅពេលនោះមានការបះបោរជាច្រើនរួចទៅហើយប៉ុន្តែជាលទ្ធផលគឺបានត្រឹមតែកັບសម្លាប់យ៉ាងកាចសាហាវជាទីបំផុតដូច្នេះហើយផ្លូវមួយត្រូវតែចាក់ចេញពីប្រទេសដើម្បីបង្កកម្លាំង
ហើយនៅពេលដែលចាក់ចេញពីប្រទេសទៅក៏មានខ្មែរយើងជាច្រើនទៀតដែរដែលបានចាក់ចេញរត់ទៅក្នុងទិសដៅផ្សេងផ្សេងពីគ្នាគឺខ្លះរត់ទៅដើម្បីឲ្យបានរស់ខ្លះទៀតណាដោយមានបញ្ហាផ្សេងផ្សេងក៏ប៉ុន្តែវាខ្លាយទៅជាកម្លាំងមួយរួចទៅហើយនៅក្នុងប្រទេសវៀតណាមគឺមិនមែនរត់ទៅនឹងគឺផ្ដុំគ្នាទេគឺលួចលាក់រត់ទៅហើយថ្ងៃ20មិថុនានេះសម្ដេចក៏សម្រេចចិត្តបើសិនជានៅតទៅទៀតមិនខើតទេសម្ដេចធ្លាប់លះបង់ខ្លួនឯងម្ដងទៅហើយដើម្បីបុព្វហេតុប្រទេសជាតិនៅពេលដង្ហែសម្ដេចព្រះនរោត្តមសីហនុចូលព្រៃម៉ាគីចា៎ណាដោយសារតែសម្ដេចពេញចិត្តនឹងរបបសង្គមរាស្ត្រនិយមហើយនៅពេលដែលរបបសង្គមរាស្ត្រនិយមដួលរលំសម្ដេចថាត្រូវតែដើរតាមសម្ដេចព្រះនរោត្តមសីហនុហើយយាងសម្ដេចព្រះនរោត្តមសីហនុឲ្យកាន់អំណាចវិញនៅពេលដែលបានជ័យជំនះថ្ងៃ17ខែមេសាឆ្នាំ1975អ្វីដែលសង្ឃឹមនោះវារលាយសូន្យព្រោះអំណាចនៅក្នុងដៃរបស់មេដឹកនាំកម្ពុជាប្រជាធិបតេយ្យប៉ុលពតអ៊ីនសារីដែលបានធ្វើរបបមួយដ៏ឃោរឃៅហេតុដូច្នេះហើយការតស៊ូត្រូវតែបន្តតទៅទៀតចា៎ហើយម្យ៉ាងវិញទៀតច្រកតែមួយដែលមានក្តីសង្ឃឹមដ៏តិចតួចបំផុតគឺទៅវៀតណាមចា៎ហេតុដូចម្តេចបានជាខ្ញុំហៅថាច្រកនេះគឺជាក្តីសង្ឃឹមតិចតួចបំផុតពីព្រោះនៅពេលដែលសម្ដេចភៀសខ្លួនទៅសម្ដេចមិនដឹងថាវៀតណាមគេមាននយោបាយយ៉ាងម៉េចណាប៉ុន្តែសង្ឃឹមយ៉ាងម៉េចបើសិនជាទៅដល់វៀតណាមរួចខ្លួនណាទី1បើវៀតណាមបញ្ជូនមកវិញគឺចប់ចា៎បើគឺចប់តែម្ដងទី2បើសិនជាខ្លាយខ្លួនវៀតណាមចាត់ទុកថាជាអ្នកទោសនយោបាយគឺបានរស់មានក្តីសង្ឃឹមចា៎ថានឹងអាចពង្រឹងកម្លាំងវិលត្រឡប់មកវិញទី3គឺវៀតណាមកំពុងតែប្រឈមមុខនឹងខ្មែរក្រហមនៅឡើយសម្ដេចមើលឃើញច្បាស់គឺប្រទេសពីរហ្នឹងកំពុងតែច្បាំងគ្នាចា៎ហើយដូច្នេះការភៀសខ្លួនមួយប្រឆាំងនឹងរបបកម្ពុជាប្រជាធិបតេយ្យវិញគឺជាក្តីសង្ឃឹមមួយថាបើទាហានវៀតណាមនៅតាមទល់ដែនមិនបានបាញ់សម្លាប់នៅពេលដែលភៀសខ្លួនទៅទេគឺអាចទៅខ្លាយទៅជាអ្នកនយោបាយភៀសខ្លួនប្រឆាំងនឹងរបបកម្ពុជាប្រជាធិបតេយ្យនេះគឺជាក្តីសង្ឃឹមសង្ឃឹមរស់ណាយ៉ាងហោចក៏មានសង្ឃឹមតិចតួចដែរហេតុដូច្នេះហើយយើងគិតមើលការលះបង់របស់សម្ដេចភុំធីងប្រពន្ធទៅតែស្លាប់កូនមួយឆ្លងតលាហើយស្លាប់កូនមួយហ៊ុនកំសត់ចាបាទសូម្បីតែសម្ដេចចង់កប់កូនក៏ខាត់មិនឲ្យកប់ណាហាមខាត់មិនឲ្យកប់ទី2ណាប្រពន្ធមានទម្ងន់5ខែទៀតអញ្ចឹងសម្ដេចត្រូវចាក់ចេញនៅពេលដែលប្រពន្ធមានទម្ងន់នៅឡើយហើយនៅពេលដែលចាក់ចេញទៅបញ្ហាប្រឈមមុខទាំងសងខាងសម្ដេចក៏ត្រូវតែប្រឈមមុខនៅក្នុងដំណើរផ្សងព្រេងមួយចំណែកឯប្រពន្ធនៅឯក្នុងតំបន់ដែលខ្មែរក្រហមកាន់កាប់ក៏ត្រូវប្រឈមមុខតើខ្មែរក្រហមនឹងត្រូវធ្វើការបោសសម្អាតយ៉ាងម៉េចដូច្នេះជីវិតកំពុងតែប្រឈមមុខនឹងការស្លាប់ប្រឈមមុខនឹងគ្រោះថ្នាក់ធំហើយនៅពេលដែលទៅដល់វៀតណាមមែនមុនដំបូងវៀតណាមអត់ទុកចិត្តទេគឺវៀតណាមបានយកទៅសួរចម្លើយជាច្រើននៅពេលដែលបានសាកសួររួចអស់ហើយណាសម្ដេចបានឆ្លើយសពគ្រប់អំពីដំណើរ
នៃទិសដៅមានបំណងចង់បង្កើតកម្លាំងបង្កកម្លាំងផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យវិញសម្ដេចបានមានសេរីភាពបន្តិចវិញហើយមានឱកាសបង្កកម្លាំងវិលត្រឡប់មកផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យវិញចា៎បាទហើយបន្ទាប់ពីផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យវាមាននៅក្នុងឃ្លាខាងលើហ្នឹងវាមានគេថារបបនៃប្រវត្តិសាស្ត្រកម្ពុជាក្នុងសម័យទំនើបឥឡូវយើងគិតមើលបន្ទាប់ពីផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យប្រទេសយើងមានការកែប្រែច្រើនណាស់កែប្រែពីរបបប្រល័យពូជសាសន៍មកដំណាក់កាលរស់ឡើងវិញនេះពីថ្ងៃ7មករាឆ្នាំ1979យើងអាចហៅថាយើងរស់ឡើងវិញហើយណាយើងរស់ឡើងវិញដំណាក់កាលទី1គឺត្រូវកសាងប្រព័ន្ធរដ្ឋបាលមួយថ្មីណាប្រឈមមុខនឹងកម្លាំងប្រឆាំងដែលនៅទូទាំងមានកម្ពុជាប្រជាធិបតេយ្យមានកងទ័ពសម្ដេចព្រះនរោត្តមសីហនុមានកងទ័ពសម្ដេចសឺនសានតែត្រូវប្រឈមមុខវាយណាផ្ដួលរំលំរដ្ឋអំណាចទីក្រុងភ្នំពេញដៃមួយការពារដៃមួយទៀតត្រូវតែកសាងការកសាងចាំបាច់ណាស់អញ្ចឹងបានន័យថាអំរែកនឹងធ្ងន់ណាស់លុះដល់ពេលដែលបានកម្លាំងហើយបង្កើតកម្លាំងហើយថ្ងៃ25កញ្ញាឆ្នាំ1989វៀតណាមក៏ដកកងទ័ពចេញទៅវិញបើសិនជាមេដឹកនាំមិនឆ្លៀសវ័យទេប្រកាសជាមិនអាចកសាងកម្លាំងបានទេចា៎នៅពេលនោះកងទ័ពប្រឆាំងបានវាយបុកយ៉ាងខ្លាំងមកវិញប៉ុន្តែអត់បានទទួលជោគជ័យដូច្នេះនៅពេលហ្នឹងយើងឃើញថាលទ្ធផលនៃរបបមួយលទ្ធផលនៃរដ្ឋកម្ពុជាដែលប្រមុនសាធារណរដ្ឋប្រជាមានិតកម្ពុជាអាចឈរជំហរមួយទល់មុខនឹងសត្រីរបស់ខ្លួនបានហើយក៏ប៉ុន្តែការប្រឈមមុខការជំហរនេះដើម្បីឈានទៅរកការចរចាមុខចាចាជាដំបូងគឺចរចាយើងបានទទួលលទ្ធផលថ្ងៃទី23ខែតុលាឆ្នាំ1991នៅឯទីក្រុងប៉ារីសចា៎បាទជាលទ្ធផលមិនទាន់បានសន្តិភាពក៏ពិតមែនពីព្រោះខ្មែរក្រហមបានបន្តធ្វើសង្គ្រាមតទៀតក៏ប៉ុន្តែជាជំហានមួយដ៏សំខាន់ដែរដែលយើងមិនអាចបដិសេធបានគឺពួកបរទេសបានដកខ្លួនចេញពីបញ្ហាកម្ពុជាដោយសន្យាគ្នាថាឈប់លក់អាវុធឲ្យគូភាគីទំនាស់ទាំងអស់អញ្ចឹងបាននេះលែងចាក់សាំងឲ្យបាទនៅពេលហ្នឹងយើងនៅតែមានបញ្ហាមួយត្រូវធ្វើម៉េចបញ្ចប់ជាមួយនឹងពួកកម្ពុជាប្រជាធិបតេយ្យបន្តមកទៀតដោយភាពឈ្លាសវៃរបស់សម្ដេចហ៊ុនសែនបានដាក់ចុះនៅនយោបាយឈ្នះឈ្នះក៏បានបញ្ចប់សង្គ្រាមនៅថ្ងៃទី29ខែធ្នូឆ្នាំ1998ខ្ញុំយកកាលបរិច្ឆេទនេះពីព្រោះជាថ្ងៃដែលមេដឹកនាំកម្ពុជាប្រជាធិបតេយ្យកម្ពុជាខៀវសំផននួនជាបានទៅទទួលទានអាហារនៅឯផ្ទះសម្ដេចហ៊ុនសែននៅឯតាខ្មៅចាណាការជុំគ្នារវាងមេដឹកនាំដែលធ្លាប់ប្រជុំមុខគ្នាបាយជុំគ្នាញញឹមដាក់គ្នាជាសារមួយបញ្ជាក់ជាតិនិងអន្តរជាតិថាសង្គ្រាមបញ្ចប់ហើយបាទបន្ទាប់ពីបានសុខសន្តិភាពហើយយើងនៅអីទៀតកសាងចាកសាងថ្ងៃនេះកម្ពុជាបានក្លាយទៅជាសមាជិកនៃអង្គការសំខាន់សំខាន់លើសកលលោកណាអង្គការWTO ពីមួយថ្ងៃផ្លូវថ្មីៗ
ដែលខ្ទេចខ្ទាំនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យដែលខ្ទេចខ្ទាំនៅក្នុងដល់ពេលសង្គ្រាមត្រូវបានជួសជុលហើយផ្ទះធំធំបានលេចឡើងជាសញ្ញាបង្ហាញថាការលូតលាស់នៃសេដ្ឋកិច្ចរបស់កម្ពុជាទទួលបានលទ្ធផលមួយដ៏ល្អគឺការកាត់បន្ថយភាពក្រីក្រចា៎កាត់បន្ថយភាពក្រីក្ររហូតមកដល់សប្តាហ៍យើងនៅសល់ភាពក្រីក្រ 13.5% នេះគឺជាលទ្ធផលមួយធំយើងបានទទួលជោគជ័យជាងហ្វីលីពីនយើងទទួលជោគជ័យជាងមីយ៉ាន់ម៉ាអានឹងហើយគេហៅថារបបថ្មីទំនើបចា៎លោកសាស្ត្រាចារ្យនៅក្នុងកលៈទេសៈពេលនោះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនសម្ដេចមានសម្ពាធមិនថាជាបញ្ហាគ្រួសារបញ្ហាសង្គមទើបតម្រូវឲ្យសម្ដេចសម្រេចចិត្តនៅក្នុងការរត់ភៀសខ្លួនក្នុងនាមជាអ្នកទស្សនយោបាយមួយទៅកាន់ប្រទេសវៀតណាមនៅក្នុងកំឡុងពេលនោះហេតុអីបានជាសម្ដេចមិនសម្រេចចិត្តថានឹងធ្វើការរត់ភៀសខ្លួនទៅប្រទេសថៃការរត់ភៀសខ្លួនទៅប្រទេសថៃទី1បើសិនជាគិតអំពីតួអង្គសម្ដេចផ្ទាល់ពីមេមត់ទៅថៃឆ្ងាយចាហើយម្យ៉ាងវិញទៀតខ្មែរយើងក៏មានរត់ទៅថៃច្រើនដែរចាតែជាលទ្ធផលថៃបញ្ជូនត្រឡប់មកវិញស្លាប់ទាំងអស់ស្លាប់ទាំងអស់ថៃគេមិនឈឺក្បាលវិលមុខនឹងបញ្ហារបស់យើងទេថៃនិងប៉ុលពតបានចោះចាស់គ្នាគេអត់ធ្វើសង្គ្រាមនេះហេតុដូច្នេះថៃទៅតែគោរពកិច្ចសន្យាអ្នកណាគេប្រឆាំងនឹងរបបនយោបាយកម្ពុជាប្រជាធិបតេយ្យគេនឹងបញ្ជូនឲ្យមកកម្ពុជាប្រជាធិបតេយ្យវិញហើយនឹងផលប្រយោជន៍មួយថៃចំណេញនៅពេលផ្ដល់ទីតាំងឲ្យជនភៀសខ្លួនឧបករណ៍ឧបភោគបរិភោគគ្រឿងសព្វាវុធទាំងឡាយគឺឆ្លងកាត់ថៃទាំងអស់ដូច្នេះថៃជាអ្នកចាត់ចែងផ្លាស់ប្ដូរអាណាចក្រអាណាថ្មីគឺស្រេចតែគេបាទថៃចំណេញចាខ្មែរធ្វើសង្គ្រាមគឺថៃចំណេញលោកសាស្ត្រាចារ្យនៅពេលដែលការរត់ភៀសខ្លួនរបស់សម្តេចនាយករដ្ឋមន្ត្រីនៅក្នុងកលៈទេសៈពេលនោះទៅកាន់ប្រទេសវៀតណាមកត្តាទាំងនេះនៅពេលបច្ចុប្បន្នធ្វើឲ្យមានអ្នកនយោបាយមួយចំនួនបានចោទប្រកាន់ថាសម្តេចជាយើងប្រើភាសាមិនសមរម្យជាអាយ៉ងរបស់ប្រទេសវៀតណាមអីជាដើមនេះតើចំណុចនេះសាស្ត្រាចារ្យមានការបកស្រាយយ៉ាងម៉េចដែរចំពោះគេហៅសម្តេចថាអាយ៉ងអានឹងគឺជាទស្សនៈរបស់គេណាខ្ញុំមិនចង់បកែកវែកញែកជាមួយគេទេគេថាមិនថាទៅក៏ប៉ុន្តែគ្រាន់តែខ្ញុំចង់ឲ្យវិភាគនៅលើកត្តាមួយចំនួនហើយចាំសន្និដ្ឋានខ្លួនឯងចោះមូលហេតុអីបានជាសម្ដេចបានភៀសខ្លួនទៅវៀតណាមខ្ញុំបានជម្រាបឲ្យប៉ុន្តែបញ្ហាមួយទៀតគឺបញ្ហាវៀតណាមហេតុដូចបានជាវៀតណាមបដូររំលំកម្ពុជាប្រជាធិបតេយ្យអានេះគឺជារឿងមួយដាច់ដោយឡែកមិនដូចជារឿងរបស់សម្ដេចនឹងខ្មែរយើងដែលបង្កើតកម្លាំងផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យដោយសាររបបប្លែកពូជសាសន៍ហេកត្តាទី1គឺកត្តានៅក្នុងតំបន់កត្តានៅក្នុងតំបន់វៀតណាមនិងកម្ពុជាបានឆ្លោះគ្នាចា៎បាទតាមពិតវៀតណាមនិងកម្ពុជា
ត្រូវគ្នាបានរយៈពេលមួយភ្លែតទេខ្ញុំនិយាយសំដៅទៅលើកម្ពុជាប្រជាធិបតេយ្យហ្នឹងចា៎នៅពេលដែលវៀតណាមត្រូវការកម្ពុជាប្រជាធិបតេយ្យហើយកម្ពុជាប្រជាធិបតេយ្យត្រូវការវៀតណាមគឺចាប់ពីឆ្នាំ1970មកហេតុដូចម្តេចបានជាវៀតណាមត្រូវការកម្ពុជាប្រជាធិបតេយ្យនៅពេលនោះលន់នល់បើកប្រតិបត្តិការបោះសម្អាតវៀតណាមហេតុដូច្នេះនៅពេលដែលវៀតណាមវាយលន់នល់វិញបង្កើតបានតំបន់រំដោះហេតុដូច្នេះវៀតណាមមិនអាចបង្កើតតំបន់រដ្ឋបាលនៅក្នុងទឹកដីខ្មែរបានទេបើសិនជាបង្កើតប្រព័ន្ធរដ្ឋបាលនៅក្នុងទឹកដីខ្មែរវៀតណាមត្រូវធ្វើសង្គ្រាម2ក្នុងពេលតែមួយយ៉ាងខ្លាំងគឺវាយជាមួយលន់នល់ផងវាយជាមួយនឹងខ្មែរក្រហមដែលនៅក្នុងតំបន់រំដោះផងហើយវាយជាមួយនឹងវៀតណាមខាងត្បូងទៀតហេតុដូច្នេះគឺវៀតណាមសុកចិត្តប្រគល់តំបន់នេះឲ្យខ្មែរក្រហមរៀបចំចា៎ហើយវៀតណាមមិនអាចបាត់បង់ទឹកដីខ្មែរបានទេទឹកដីខ្មែរជាតំបន់រំដោះគ្រឿងសព្វាវុធដើម្បីធ្វើសមរភូមិនៅវៀតណាមខាងត្បូងព្រោះអីបើសិនជាចូលមកតាមឆ្នេរវៀតណាមខាងត្បូងណាគឺកងទ័ពអាមេរិករបស់វៀតណាមខាងត្បូងនិងកងទ័ពសហរដ្ឋអាមេរិកមិនអាចអនុញ្ញាតឲ្យចូលមកបានទេដូច្នេះផ្លូវមានតែតាមប្រទេសឡាវនិងតាមប្រទេសកម្ពុជាណាកាត់ហើយបញ្ចេញទៅវៀតណាមខាងត្បូងវិញហើយដូច្នេះអ្នកដែលបង្កឱកាសនៅពេលហ្នឹងគឺខ្មែរក្រហមគឺតំបន់រំដោះចា៎ហើយពួកខ្មែរក្រហមត្រូវការវៀតណាមត្រូវការយ៉ាងម៉េចខ្លួននៅខ្សោយហើយដូច្នេះត្រូវការកម្លាំងទ័ពវៀតណាមដើម្បីឱកាសមួយពង្រឹងកម្លាំងខ្លួនឯងវាយរំលំរបបលន់នល់មែនដល់ឆ្នាំ1973ខ្មែរក្រហមពង្រឹងខ្លួនបានសន្និសីទនៅក្រុងប៉ារីសគឺខ្មែរក្រហមបដិសេធមិនព្រមទៅទេនៅខែមករាឆ្នាំ1973ដោយសង្ឃឹមថាខ្លួនឯងនឹងទទួលបានជ័យជំនះចាប់ពីពេលនោះមកគឺវៀតណាមហើយនិងខ្មែរក្រហមចាប់ដើមប៉ះអាវុធនឹងគ្នាហើយណាចា៎ប៉ុន្តែចិនបានឲ្យដំបូន្មានថាអ្នកឯងត្រូវដឹងថាវៀតណាមជាអ្នកផ្ដល់លទ្ធភាពឲ្យអ្នកឯងបញ្ចប់សង្គ្រាមដោយជ័យជំនះនៅក្នុងប្រទេសកម្ពុជាបើសិនជាគ្មានវៀតណាមទេទោះបីចិនផ្ដល់អាវុធពីប្រទេសចិនក៏មិនអាចដល់ខ្មែរក្រហមដែរមានតែវៀតណាមទេដែលអាចផ្ដល់ដែលអាចជួយអ្នកឯងបានខិតដូច្នេះឲ្យការសម្របសម្រួលគឺបានត្រឹមបានសម្របសម្រួលវិញដោយសារចិនធ្វើជាអញ្ញាកដាលចា៎ហើយក្រោយមកសង្គ្រាមនៅពេលដែលពួកកងទ័ពខ្មែរក្រហមវាយបានអ្នកលឿងហើយដូច្នេះផ្លូវទៅកាន់ទីក្រុងភ្នំពេញបើកចំហគឺកងទ័ពខ្មែរក្រហមគឺវាយសម្រុកដើម្បីរំដោះទីក្រុងភ្នំពេញនៅពេលនោះវៀតណាមក៏ភ័យដែរចា៎បើសិនជាខ្មែរក្រហមវាយរំដោះហើយវៀតណាមគិតថាសង្គ្រាមមួយថ្មីទៀតនឹងផ្ទុះឡើងជាមួយខ្មែរក្រហមនេះតែម្ដងពីព្រោះភាពមិនទុកចិត្តគ្នាហេតុដូច្នេះហើយលេយុនបានសរសេរសម្បត់មួយគឺសរសេរសម្បត់មកសមមិត្តភាគខាងត្បូងថាឲ្យបង្កើនល្បឿនបញ្ចប់សង្គ្រាមទីបំផុតសង្គ្រាមនៅវៀតណាមហើយនិងសង្គ្រាមកម្ពុជាហាក់ដូចជាកីឡាករពីរកំពុងតែរត់ប្រណាំងគ្នាតើអាណាចប់មុនទីបំផុតគឺខ្មែរក្រហមបានចប់នៅថ្ងៃទី17ខែមេសាឆ្នាំ1975ហើយវៀតណាមបានបញ្ចប់នៅថ្ងៃទី30ខែមេសាឆ្នាំ1975ចាណាខុសគ្នាតែពីសប្តាហ៍ហើយនៅពេលហ្នឹងសហភាពសូវៀតបានឲ្យដំបូន្មានទៅវៀតណាមទៀតថាកុំអាលបញ្ចប់សង្គ្រាមពីព្រោះតកាលណាបញ្ចប់សង្គ្រាមទៅគឺទំនុតមួយធ្ងន់ណាកងទ័ពវៀតណាមខាងត្បូងមកលៀនអ្នកជាងតែយកទៅណាចាណាមន្ត្រីរាជការរបស់វៀតណាមខាងត្បូង
ដែលទទួលនៅអត្តពលមនោគមវិជ្ជាសេរីនិយមនោះតើគ្រប់គ្រងយ៉ាងម៉េចប្រជាជនរាប់លានអ្នកណាតើគេពេញចិត្តនឹងទទួលយករបបថ្មីកុម្មុយនីសនឹងដែរអត់អញ្ចឹងវាពិបាកណាស់ហើយទំនុននេះវាធ្ងន់ជាមួយនឹងសហភាពសូវៀតដែរព្រោះសហភាពសូវៀតជាអ្នកជួយដល់វៀតណាមប៉ុន្តែវៀតណាមអត់ស្ដាប់ទេណាអត់ស្ដាប់សហភាពសូវៀតទេបើមិនបញ្ចប់ទេលេយុនដឹងថាបើពលពតមានឱកាសវាយហើយបើសិនជាវាយសង្គ្រាមពីរក្នុងពេលតែមួយវាយប្រឆាំងពលពតផងវាយប្រឆាំងវៀតណាមមកដងទៀតអញ្ចឹងហើយបានជាខ្ញុំហៅថាដំណាក់កាលចុងក្រោយនៃសង្គ្រាមឥណ្ឌូចិនគឺជាកីឡាករពីរអ្នកកំពុងតែរត់ប្រណាំងគ្នាតើនរណាចប់មុនចា៎បាទនៅពេលដែលចប់បានភ្លាមសង្គ្រាមទុះឡើងនៅតាមកោះនៅតាមទួលដែនការចរចាគ្នាជាញឹកញាប់ណាចរចាគ្នាចរចាហើយនៅតែផ្ទុះជាបន្តបន្ទាប់ទីបំផុតណាពលពតហើយនឹងវៀតណាមណាពុំបានចរចាអ្វីជាដុំកំភួននេះនៅក្នុងកម្រិតរដ្ឋាភិបាលដែលមានអៀងសេរីជាអ្នកតំណាងទៅចរចាចា៎ទីបំផុតលេយុនបានផ្ញើសម្បត្តិមួយទៅពលពតក្នុងនាមជាអគ្គលេខាធិការមជ្ឈិមបកកុម្មុយនីវៀតណាមជូនដល់អគ្គលេខាធិការមជ្ឈិមបកកុម្មុយនីកម្ពុជាដើម្បីចរចាកម្រិតមេដឹកនាំបកពលពតឆ្លើយទៅវិញថាមិនជឿវៀតណាមនៅតែមិនចោលក្បួនចង់យកកម្ពុជាដើម្បីបញ្ចូលជាសហព័ន្ធឥណ្ឌូចិនលេយុនបានឆ្លើយវិញថារឿងសហព័ន្ធឥណ្ឌូចិនគឺជារឿងអតីតកាលទេប៉ុន្តែឥឡូវនេះគឺជារឿងបច្ចុប្បន្នត្រូវតែជួបគ្នាដើម្បីចរចាស្វែងរកសន្តិភាពរវាងប្រទេសទាំងពីរចា៎ប៉ុន្តែទីបំផុតគឺអត់ស្ដាប់ចា៎ហេតុដូចម្ដេចបានចឹងពីព្រោះប្រទេសទាំងពីរហ្នឹងវៀតណាមក្តីកម្ពុជាក្តីសត្វតែមានមហាអំណាចនៅពីក្រោយដូចគ្នាចា៎បាទពលពតគឺមានមហាអំណាចចិននៅពេលនោះចិនបានប្រឹងពង្រឹងកសាងផ្លូវអាទិភ្លើងទៅកំពង់សោមកសាងរៀបចំកសាងកំពង់ផែថ្មីសម្រាប់យុទ្ធសាស្ត្រកសាងវាលកប៉ាល់ហោះនៅកំពង់ឆ្នាំងដូច្នេះទំនាស់រវាងកម្ពុជាហើយនិងវៀតណាមមិនមែនកម្រិតត្រឹមតែតំបន់នេះកម្រិតតំបន់ហើយកម្រិតសកលទៀតកម្រិតសកលនេះណាគឺសូវៀតហើយនឹងចិនកំពុងតែដណ្ដើមគ្នាហែកហួរគ្រប់គ្រងប្រទេសកម្ពុជាគ្រប់គ្រងតំបន់ឥណ្ឌូចិនទាំងមូលចំណែកសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកក៏ធ្វើប្រតិកម្មដែរនៅអន្តរាគមន៍ដែរនៅក្នុងបញ្ហានេះសហរដ្ឋអាមេរិកដឹងហើយដឹងថាខ្លួនបរាជ័យនៅក្នុងសង្គ្រាមឥណ្ឌូចិនបានដកខ្លួនចេញហើយក៏ប៉ុន្តែសហរដ្ឋអាមេរិកនៅពេលដែលឃើញចិនងាកចាប់ដៃជាមួយនឹងខ្លួននៅឆ្នាំ1978ដែរនៅពេលដែលចិនរៀបធ្វើកំណែទម្រង់ក្រមការដឹកនាំរបស់តេងស៊ីពីងលេខាធិការរបស់សហរដ្ឋអាមេរិកទទួលបន្ទុកសន្តិសុខជាតិឈ្មោះ Brzezinski គាត់បានធ្វើដំណើរទៅទីក្រុងប៉េកាំងនៅខែឧសភាហើយបានប្រកាសថានឹងគាំទ្រដល់កំណែទម្រង់របស់ចិនណាលើផ្នែកហិរញ្ញវត្ថុណាកិច្ចសហប្រតិបត្តិការនេះជាការលើកទឹកចិត្តចិនមួយដើម្បីឲ្យចិនពង្រឹងខ្លួនប្រឈមមុខនឹងសហភាពសូវៀតដែលជាសត្រូវរបស់ខ្លួនអញ្ចឹងសង្គ្រាមការផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យនេះមិនមែនដោយសារតែសម្ដេចហ៊ុនសែនរត់ទៅវៀតណាមទេការផ្ដួលរំលំ
ដោយកត្តាសកលគឺទំនាស់រវាងមហាអំណាចមហាអំណាចចិននិងសហភាពសូវៀតដែលមានហើយមានសហរដ្ឋអាមេរិកនៅពីក្រោយចិនទៀតចា៎ហើយកម្រិតតំបន់គឺកម្ពុជាប្រជាធិបតេយ្យខ្លួនឯងបានប្រជុំមុខនឹងវៀតណាមហើយសួរវិញថាបើសិនជាអត់មានសម្ដេចហ៊ុនសែនវៀតណាមវាយអត់ក្នុងកម្រិតប៉ុណ្ណឹងហើយវៀតណាមវាយហើយចា៎ត្រូវតែផ្ដួលរំលំហើយអូចុះសម្រាប់សម្ដេចហ៊ុនសែនវិញបើវៀតណាមមិនវាយបើវៀតណាមមិនជួយណាវៀតណាមមិនជួយតែសម្ដេចហ៊ុនសែនវាយអត់នៅតែវាយអញ្ចឹងពីព្រោះទិសដៅរបស់សម្ដេចហ៊ុនសែននឹងយុទ្ធមិត្តដតីទៀតទិសដៅដែលសំខាន់គឺព្រោះរំលំរបបប្រល័យពូជសាសន៍ចា៎អញ្ចឹងដរាបណារបបប្រល័យពូជសាសន៍នៅតែមានអធិភាពរបស់ខ្លួនត្រូវតែវាយត្រូវតែព្រោះរំលំដូច្នេះយើងគិតមើលរឿងពីរខុសគ្នាចា៎រឿងពីរខុសគ្នាប៉ុន្តែបើសិនជាសម្ដេចហ៊ុនសែនជាមួយនឹងយុទ្ធមិត្តរបស់យើងវាយរបបកម្ពុជាប្រជាធិបតេយ្យត្រូវការពេលយូរត្រូវការពេលយូរយើងមានកម្លាំងតិចចានៅពេលដែលវាយចូលមកប្រកាសជំនាញហើយការបង្រួបបង្រួមពីប្រជាជនអស់បន្លាយពេលកាលណាជីវិតប្រជាជននឹងស្លាប់ច្រើនអស់ពេលហ្នឹងនៅពេលដែលល្បឿននៃការវាយលឿនការរំដោះប្រជាជនចេញពីការកាប់សម្លាប់របស់របបកម្ពុជាប្រជាធិបតេយ្យក៏លឿនដែរចាដូច្នេះខ្ញុំសូមធ្វើការសន្និដ្ឋានថាក្នុងនាមជាជនភៀសខ្លួនម្នាក់ទៅដល់ប្រទេសវៀតណាមណានៅក្នុងជាអ្នកទស្សនយោបាយជាមិនរួចទេក្នុងការដង្ហោយហៅរកកម្លាំងដើម្បីជួយខ្លួនប្រឆាំងនឹងរបបដែលខ្លួនប្រឆាំងនឹងចា៎សូមបីតែសត្វថ្ងៃឥឡូវយើងគិតមើលយើងគិតពិចារណាទាំងអស់គ្នាមើលយើងបានសរុបសុខសบายទាំងអស់គ្នាហើយណាមានហូបមានចុកមានស្លៀកមានពាក់មានឱកាសរៀនមានឱកាសសំលុយទិញផ្ទះមានឱកាសសំលុយទិញដីទិញឡានទៀតរៀបការប្រពន្ធជាមួយនារីជាទីស្នេហារបស់យើងទៀតហេតុដូចម្ដេចបានជាពួកគណៈបព្វឆាំងណាទៅពឹងបរទេសផ្ដួលរំលំកម្ពុជារបបមួយដែលគេរស់សំណុកសុខសบายថាចាចាបាទហើយមានទង្វើជាច្រើនទៀតនៅពេលដែលយើងកំពុងតែពិបាកណាទៅខាត់ទៅសំណុំពរឲ្យបរទេសកាត់ជំនួយកាត់ជំនួយតើអានឹងជាស្អីគឺជាការបិទដង្ហើមបិទដង្ហើមរបស់កម្ពុជាប្រជាជនកម្ពុជាណារដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចហ៊ុនសែនឲ្យដួលរលំណាអានឹងមិនពឹងបរទេសដូចគ្នាណាបាទចុះប្រសិនបើបច្ចុប្បន្ននេះមានខ្មែរមួយចំនួនដែលគាត់មិនពេញចិត្តទៅនឹងការដឹកនាំរបស់រាជរដ្ឋាភិបាលក្នុងពេលបច្ចុប្បន្នប៉ុន្តែគាត់ទៅពឹងបរទេសដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលដែលកំពុងតែដឹកនាំដោយគណៈបកប្រជាជននេះចេញពីអំណាចដោយរូបភាពណាមួយដែលខុសច្បាប់ឧទាហរណ៍ថាមានការធ្វើបាតកម្មឬមួយក៏អីជាដើមតែចំណុចនេះលោកសាស្ត្រាចារ្យយល់ឃើញយ៉ាងម៉េចដែរខ្ញុំគិតថាទង្វើនេះមិនល្អទេយើងបានសុខហើយណាចូលមកយើងនិយាយគ្នាយើងនិយាយគ្នាណាហើយអភិវឌ្ឍប្រទេសយើងដោយសន្តិវិធីដោយសន្តិវិធីគឺប្រទេសយើងរងគ្រោះដោយសារសង្គ្រាម
ដោយរបបប្រឡាយពុជសាសវាកំសត់ណាស់ទៅហើយមិនចឹងចាល្មមដល់ពេលរួមកំណត់គ្នាអភិវឌ្ឍឈប់គិតអំពីទង្វើទាំងឡាយដែលខុសច្បាប់ទៅចាណាវាជារឿងខុសច្បាប់ទេការធ្វើបាតកម្មផ្ដួលរំលំរដ្ឋាភិបាលអានឹងជារដ្ឋបាលចាវាមិនមែនជាការទៀមទាសិទ្ធិសេរីភាពទេណាការដង្ហោយហៅសុំសព្វាវុធដើម្បីផ្ដួលរំលំរដ្ឋអំណាចស្របច្បាប់អានឹងគឺជាសង្គ្រាមហើយគឺជាសង្គ្រាមហើយហើយប្រកាសជារដ្ឋាភិបាលស្របច្បាប់ក៏មិនទុកឱកាសឲ្យធ្វើអញ្ចឹងដែរបើសិនជាខុសច្បាប់ហើយត្រូវតែមានវិធានការដៅជាទីបំផុតមិនឲ្យជនណាមួយដែលមានគំនិតធ្វើសកម្មភាពដោយរំលំរដ្ឋាភិបាលស្របច្បាប់រដ្ឋាភិបាលមួយណាក៏ដោយណាខ្ញុំមិនសំដៅទៅលើរដ្ឋាភិបាលរបស់សម្ដេចអ៊ុនសែនមួយទេសំដៅទៅលើរដ្ឋាភិបាលទាំងអស់ត្រូវតែទទួលការបង្ក្រាបឲ្យចាស់ដៃជាទីបំផុតកុំឲ្យបង្កើតនៅភាពកលយុគសង្គ្រាមសាជាថ្មីទៀតនៅក្នុងប្រទេសកម្ពុជាចាចាសូមអរគុណលោកសាស្ត្រាចារ្យជាចុងបញ្ចប់នេះតើមានអ្វីចង់បន្ថែមទៀតដែរទេជាការជាដំណងមានដល់យុវជនជំនាន់ក្រោយបាទក្នុងនាមខ្ញុំជាសាស្ត្រាចារ្យប្រវត្តិសាស្ត្រនិងតំណែងតំណងអន្តរជាតិខ្ញុំមើលឃើញថាស្រុកខ្មែរយើងការវិវត្តនៅលើសម្ភារៈលឿនល្អក៏ប៉ុន្តែការវិវត្តនៅលើបញ្ញាញាណនៅលើសិលធម៌ហាក់ដូចជានៅយឺតមិនដើរទន្ទឹមនឹងសម្ភារៈអីចាដូច្នេះបើសិនជាការវិវត្តបែបនេះក៏យើងនឹងជួបនៅវិបត្តិដែរអញ្ចឹងដើម្បីឲ្យដើរទន្ទឹមគ្នាយើងត្រូវតែលើកកម្ពស់ធនធានមនុស្សធនធានមនុស្សឲ្យមនុស្សហ្នឹងមានទាំងបញ្ញាញាណមានទាំងចំណេះដឹងមានទាំងចំណេះធ្វើមានទាំងសិលធម៌ដើម្បីរួមចំណែកក្នុងនាមខ្ញុំជាសាស្ត្រាចារ្យក្នុងនាមខ្ញុំជាអ្នកស្រាវជ្រាវខ្ញុំបានសរសេរសៀវភៅជាច្រើនសរសេរក្នុងកម្រិតមួយវិទ្យាសាស្ត្រស្វែងរកការពិតដោយឥតលំអៀងដើម្បីជាការរួមវិភាគទានអប់រំយុវជនចំនួនក្រោយឲ្យបានយល់បានដឹងអំពីប្រវត្តិសាស្ត្ររបស់ខ្លួនពីអតីតកាលដើម្បីកសាងបច្ចុប្បន្ននិងទៅថ្ងៃអនាគតចាសូមអរគុណច្រើនលោកសាស្ត្រាចារ្យចំពោះការផ្ដល់សម្ភាសយ៉ាងក្បោះក្បាយទៅលើប្រធានបទដ៏សំខាន់នេះចាសូមអរគុណចំពោះការតាមដានទស្សនាពីកម្មវិធីសន្យាជួបគ្នានៅសប្ដាហ៍ក្រោយតាមពេលវេលានឹងមកដដែលសូមអរគុណសូមជម្រាបលារាជធានីភ្នំពេញជាបេះដូងនៃព្រះរាជាណាចក្រកម្ពុជាប្រមូលផ្ដុំដោយវិស័យជាច្រើននយោបាយសេដ្ឋកិច្ចវប្បធម៌ទេសចរណ៍រាជធានីភ្នំពេញមានការរីកចម្រើនជាបន្តបន្ទាប់គួរឲ្យកត់សម្គាល់សំណង់អគារខ្ពស់ៗជាច្រើនបានលេចចេញជារូបរាងឡើងស្ពានអាកាសសួនច្បារសាធារណៈត្រូវបានកសាងនិងរៀបចំជួសជុលកែលម្អជាបន្តបន្ទាប់ថ្មីៗនេះទៀតសាលារាជធានីភ្នំពេញបានរៀបចំកសាងនៅបង្គន់អនាម័យនៅតាមសួនសាធារណៈចំនួន9កន្លែងបន្ថែមទៀតលើបង្គន់អនាម័យដែលមានស្រាប់បង្គន់អនាម័យសាធារណៈថ្មីនេះត្រូវបានសាងសង់មានលក្ខណៈទំនើបមានការតុបតែងលម្អអគារខាងក្រៅយ៉ាងស្រស់ត្រកាលនិងត្រូវបានដាក់ឲ្យប្រើប្រាស់ដោយឥតបង់ថ្លៃសម្រាប់មនុស្សទូទៅនិងសម្រាប់ជនពិការផងដែរបង្គន់អនាម័យសាធារណៈ
ពិតជាមានសារៈសំខាន់សម្រាប់បម្រើសេវាជូនប្រជាជនដែលសម្រាកលំហែកំសាន្តនិងប្រជាជនដែលមកធ្វើលំហាត់ប្រាណការសាងសង់បង្គន់អនាម័យសាធារណៈទំនើបទាំងនេះត្រូវបានទទួលនូវការសាទរយ៉ាងច្រើនពីប្រជាពលរដ្ឋខ្ញុំគិតថាការសង់សង់បង្គន់អនាម័យល្អសម្រាប់ពួកខ្ញុំដោយសារកាលពីមុនអត់មានបង្គន់អនាម័យខ្ញុំពិបាករកការបត់ជើងពិបាករកបន្ទប់ទឹកខ្ញុំយល់ឃើញថាគឺវាមានភាពល្អប្រសើរសម្រាប់ដល់ប្រជាពលរដ្ឋគ្រប់គ្នាដែលអញ្ជើញមកកំសាន្តនៅទីសាធារណៈនៅសួនអញ្ចឹងណាកាលពីមិនទាន់មានដូចថាវាបង្កនៅលក្ខណៈលំបាកមួយដូចត្រង់ថានៅកន្លែងទីប្រជុំជនជាធម្មតាយើងតែងតែមានការញ៉ាំអីធម្មតាអញ្ចឹងណាអញ្ចឹងពួកគាត់ត្រូវការសម្រួលទៅលើបញ្ហាអាយុបត់ហ្នឹងមួយចំនួនដូចជាលាងដៃលុបមុខឬសុំលាងដៃមុនពេលទៅញ៉ាំអីអញ្ចឹងណាអ៊ំចង់សម្រាបឲ្យប្រជាពលរដ្ឋខ្មែរជួយសម្អាតអ៊ំផងឲ្យជួយសម្អាតអ៊ំទៅអ៊ំវាធូរកម្លាំងខ្លះដែរខ្ញុំបងឲ្យបងប្អូនជាពលរដ្ឋទាំងអស់មេត្តាប្រើបន្ទប់ទឹកមានអនាម័យហើយពេលខ្លះជួយសន្តិវិការ100 200ក្តីជួយគាត់ខ្លះទៅព្រោះលុយហ្នឹងមិនមែនកងខោប៉ៅទេជួយសម្រាប់ផ្ដល់ឲ្យអ្នកអើយសម្អាតអនាម័យក្នុងបន្ទប់ទឹកដែរខ្ញុំគិតថាការសង់សង់បង្គន់អនាម័យល្អសម្រាប់ពួកខ្ញុំដោយសារកាលពីមុនអត់មានបង្គន់អនាម័យខ្ញុំពិបាករកការបត់ជើងនិយាយរៀបរាប់ថាពិបាកគាត់អាចស្រួលដល់បងប្អូនទាំងអស់គ្នាក្នុងការបង្កើតនៅបង្គន់អនាម័យបន្ថែមអញ្ចឹងយើងទាំងអស់គ្នាជាពលរដ្ឋគឺអត់មានតែជួយថែរក្សាបរិស្ថានទាំងអស់គ្នាទៅលើការប្រើប្រាស់ឲ្យចេះសម្អាតបង្គន់អនាម័យទាំង9នេះមាននៅតាមទីតាំងសួនសាធារណៈរួមមាន1សួនច្បារបទុមវតី2សួនកុមារបទុមវតី3សួនលោកតាក្រមង៉ុយ4សួនច្បារដរអរិយខ្សាត់5សួនច្បារមាត់ទន្លេជាប់របងសាលចតុមុខ6សួនកុមារវត្តភ្នំ7សួនច្បារប្រជាធិបតេយ្យរិស័យកែវ8សួនមុខស្ថានទូតបារាំងនិង9សួនច្បារ DN ការសាងសង់បង្គន់អនាម័យទាំងនេះបានបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់របស់អាជ្ញាធររាជធានីភ្នំពេញក្នុងការលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ្ឋសុភមភាពបរិស្ថានរបស់រាជធានីភ្នំពេញបានប្រសើរថែមមួយកម្រិតទៀត